សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកឃ្លាមួយដែលគេប្រើជាញឹកញាប់ប៉ុន្តែអ្នកខ្លះអាចនឹងមិនទាន់ដឹងអត្ថន័យវាអញ្ចឹងថាតើឃ្លានេះប្រែថាម៉េចណាពីឃ្លា thank you for inviting me ណាតើប្រែថាម៉េចខ្លះជាភាសាខ្មែរអញ្ចឹងក្នុងវីដេអូមេរៀននេះខ្ញុំនឹងបង្ហាញទី1អត្ថន័យជាភាសាខ្មែរទី2ពេលដែលត្រូវប្រើប្រាស់ហើយនិងទី3តើមានប្រយោគណាខ្លះដែលគេប្រើមានន័យស្មើនឹងប្រយោគ thank you for inviting me នេះអរគុណអ្នកទាំងអស់គ្នាសូមកុំភ្លេចជួយ like វីដេអូមេរៀននេះផងហើយអ្នកណាដែលមិនទាន់បាន subscribe សូមកុំភ្លេចជួយចុច subscribe ដើម្បីទទួលបានមេរៀនថ្មីៗដែលខ្ញុំនឹងផុសជាបន្តបន្ទាប់អូខេអញ្ចឹង thank you for having me នេះគឺជា idiom ណាគឺជា idiom thank you for having meអ្នកទាំងអស់គ្នាអាចនឹងធ្លាប់ឮនៅក្នុងពេលដែលគេទៅចូលរួមកម្មវិធីជប់លៀងឬក៏ចូលរួមកម្មវិធីអីមួយឬហើយគេចាប់មកវិញគេប្រើប្រាស់ពាក្យហ្នឹងអញ្ចឹងណាជាពិសេសនៅក្នុងកុននៅក្នុងអីអញ្ចឹងទៅអញ្ចឹងថាតើប្រយោគហ្នឹងមានន័យថាម៉េចអញ្ចឹងប្រយោគនេះគឺជា idiom ណាដែលគេបកប្រែថាអរគុណដែលបានអញ្ជើញខ្ញុំចូលរួមក្នុងកម្មវិធីនេះណាអរគុណអ្នកដែលបានអញ្ជើញខ្ញុំចូលរួមក្នុងកម្មវិធីនេះឬក៏អរគុណអ្នកដែលបានយកចិត្តទុកដាក់នឹងខ្ញុំនៅក្នុងកម្មវិធីនេះឬក៏ពេលខ្លះគេប្រើដែលមានន័យថាអរគុណអ្នកដែលបានទទួលរាក់ទាក់ខ្ញុំនៅក្នុងកម្មវិធីនេះអីចឹងទៅណាពាក្យ thank you for having me នេះគឺអាចបកប្រែបានរបៀបអញ្ចឹងណាតើប្រើនៅពេលណាប្រយោគនេះគឺគេប្រើនៅពេលដែលឧទាហរណ៍ថាយើងទៅចូលរួមពិធីមង្គលការគេរួចហើយយើងចូលរួមរួចហើយយើងចេញមកវិញយើងអរគុណគេដែលបានអញ្ជើញយើងមកក្នុងកម្មវិធីនេះឬក៏ពេលខ្លះគេអញ្ជើញមកហើយប៉ុន្តែគេយកចិត្តទុកដាក់រាក់ទាក់រស់រាយជាមួយយើងហើយយើងសប្បាយចិត្តតែយើងអរគុណគេដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីនេះដែលយើងសប្បាយចិត្តសប្បាយអីចឹងទៅណាអាចពិធីមង្គលការអាចពិធីជប់លៀងអាចពិធីខួបកំណើតឬក៏អាចកម្មវិធីអីផ្សេងទៀតដែលយើងបានអញ្ជើញចូលរួមជាមួយគេហើយយើងសប្បាយចិត្តហើយយើងអរគុណគេដែលបានអញ្ជើញក្នុងន័យគួរសមណាអូខេអញ្ចឹងពាក្យ thank you for having me នេះសង្ឃឹមថាមួយស្រៀងមិញមួយស្រៀងបានឃើញហើយយល់ច្បាស់ជាងមុនណាមួយស្រៀងអូខេអញ្ចឹងតើប្រយោគណាដែលមានន័យស្មើនឹងប្រយោគ thank you for having me នេះអញ្ចឹងយើងប្រើ thank you for having me ក៏បានឬក៏ thank you for inviting me ក៏បានណាអត្ថន័យមួយមានន័យស្មើនឹង thank you for inviting me ប៉ុន្តែអត្ថន័យផ្សេងទៀតស្មើនឹង thank ទៅទេណាមាន s ណា thanks for having me ណាអញ្ចឹង thank you for having me ក៏បាន thanks for having me ក៏បាន thank you for having us ឧទាហរណ៍ថាយើងទៅ2នាក់ប្តីប្រពន្ធឬក៏2នាក់ដៃគូរបស់យើងអញ្ចឹងយើងប្រាប់ថាអរគុណដែលបានអញ្ជើញពួកយើងមកចូលរួមក្នុងកម្មវិធីនេះឬក៏អរគុណដែលបានទទួលរាក់ទាក់ពួកយើងនៅក្នុងកម្មវិធីនេះអីចឹងទៅណាអូខេឬក៏យើងប្រើមួយទៀត thanks for having us ណាអញ្ចឹង thank you for having us ក៏បាន thanks for having us ក៏បានណាបើសម្រាប់2នាក់ប៉ុន្តែបើតែម្នាក់ឯងគឺ thank you for having me ឬក៏ thanks for having me ឬក៏ thank you for inviting me អីចឹងទៅណាអញ្ចឹងមេរៀននេះយើងមានតែប៉ុណ្ណេះអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានសូមកុំភ្លេចជួយចុច like ជួយ subscribe ឬក៏មាន comment អីអាច comment នៅក្នុងនឹងបានអរគុណច្រើនអ្នកទាំងអស់គ្នាជម្រាបលាបាយបាយ